Reke ceret menukrah doi reke. Mana itu macam menukrah doi reke. Ini ceret bah menu ha. Ceret bah menu ke sendal dal lek kena dal menu min. Pitom ciet mau ha. Ah ni ya. Pitom ciet mau. Pia tha reke ni men. Chang ye tamai reke ni. Reke rung trai ta rung ai ai pantai. Na ke se tha ai ke. Men rau ke na ke reke reke bani tha reke ane ta mai reke sa ke dai ri mai dai ri at ri ha men te ai ba ri ri areng ri ri ai se je ai ri ang ko ri ang ko dah ឥឡូវបងប្អូនសង្កត់មនុស្សជារាគៈចរិតយ៉ាងម៉េចទៅមនុស្សរាគៈចរិតគឺសំដៅដល់មនុស្សដែលចូលចិត្តស្អាតស្អាតអូនចូលចិត្តចូលចិត្តតុបតែងខ្លួនមកស្អាតហើយមួយទៀតបើថាបន្ទប់វិញគឺភ្លឹងស្អាតហ្នឹងបើខោអាវវិញអីមកស្អាតភ្លីអីអញ្ចឹងហើយមើលថាមានប្រឡាក់អីអីតិចចាអត់ឲ្យមានអីមកប្រឡាក់អីអញ្ចឹងណាប្រឡាក់អីតិចក៏មើលទៅមិនចូលចិត្តអីអញ្ចឹងទៅ នឹងគឺមនុស្សរាគៈចរិតយល់នៅបងរាគៈចរិតគឺអញ្ចឹងដល់ទី2ទោសៈចរិតមនុស្សក្រាស់ដោយទោសៈទោសៈបាទគឺសំដៅដល់ដោយថាចូលចិត្តតែរឿងតុបតែងរឿងអីអញ្ចឹងណាអត់ខាងក្នុងអត់និយាយខាងក្នុងឯង ຈັ່ງຍາຈະຣັດຈະຣັດນັ້ນຄືຈັ່ງຍາຖ້າມະນຸດນັ້ນໂຈຈັດແບບແບບສະອາດແບບລອຍຊາຍນັ້ນກະຫາວ່າຣຽກຈະຣັດຈໍຣຽກອັດສະອາດເດບ່ອນຣຽກອັດອອດເດປານສໍາດາວດໍາມະນຸດຈັ່ງໃດຈະຫາຖ້າມະນຸດຣຽກຈະຣັດນັ້ນນະໂຕສະຈະຣັດບາດນີ້ຕໍາໃດໂຕສະຈະຣັດ មនុស្សដែលក្រាស់ដោយទោសៈបញ្ញុលពាក្យទោសៈហ្នឹងគឺកំហឹងມັນចឹងគេនិយាយអីតិចມັນពេញចិត្តក៏ឆាប់ខឹងគេឆាប់អន់ចិត្តគេឆាប់ថ្នាំងថ្នាក់គេហ្នឹងគេហៅថាឆេវឆាវហ្នឹងហៅអីហៅអីចរិតអីទោសៈចរិតដូចផ្លែអីគេផ្លែល្ហុងផ្លែល្វាណាទៀតផ្លែផ្លែល្ហុងខ្ចីយ ប៉ានតិចទៅចាញ់ជួរប៉ែលហងខ្ជិលមិនចឹងហ៎ប៉ែលហងខ្ជិលមិនចឹងហ៎ហ៎ប៉ែលតែល្មត់ទេអត់ទេរឿងលហងគេនិយាយតែប្អូនរឿងលហងហ៎រឿងលហងនោះគេនិយាយចឹងលហង គេនិយាយស្រីថាឲ្យទិញទួយអត់បានទេអាសាងាយនឹងឆាប់ឆេវឆាវខឹងអីអញ្ចឹងទៅមនុស្សយើងអាកុំកបបីធ្វើជាមនុស្សផែលហុកអញ្ចឹងគឺត្រូវតែរឹងប៉ឹងដោយលោកគ្រូនិយាយតែម៉េចកូនស្រីឪកុំជាមនុស្សកុំរឹងតាំងតែបើរឹងតែបើរឹងឲ្យទាន់មិនកូនស្រីឪកុំជាមនុស្ស កុំជាមនុស្សរឹងតាំងតែបើរឹងត្រូវរឹងប៉ឹងប្រឹងសិក្សាអញ្ចឹងរឹងប៉ឹងប្រឹងសិក្សារឹងតាំងនឹងមានតែបងរឹងតាំងយល់ពាក្យរឹងតាំងជាចេះគេថាមិនស្ដាប់ប្រាប់មិនតាមហ្នឹងគេហៅថារឹងតាំងហើយឆ្វេងនិយមហើយចង់ចេញទេបញ្ញាប់ទៅហើយបញ្ញាប់ចេញចេញលឿនហ្នឹង អរេគេចូលមុនព្រឹកឡើងគេចូលមុនចូលមុនហើយដល់ពេលចេញគេចេញមុនតិចព្រោះទៅនេះហ៎ទៅទទួលសះទទួលអីសទ្ធាចរិតបានន័យថាម៉េចសទ្ធាចរិតបងសទ្ធាអស់សំទោសមោហចរិតគឺដូចថាមនុស្សអត់សូវយល់ដឹងហ៎បងមោហចរិតណាអត់សូវយល់ដឹងហើយប្រាជ្ញាគ្នាអាប់ទោះជាមករៀនអីក៏ដូចថារៀនរៀនអត់ចូលណាបងចរិតមនុស្សគ្នាអញ្ចឹងគេហៅមោហចរិតអត់សូវចេះដឹងអត់សូវយល់
moha yo le bon chnaich nang po mno khla ming meng men ta bon mno khla ming meng prab prab ai at sdap at doy tha sdap at yol mo jeung ye ai ko sdap at yol nang ha tha moha charat prab proman dong ko mon yol kech ka nge nang ai sathie charat ban ni ta mai sathie charat mno krah ta doy chumnue piek chumnue chong ye che te chong ye tha គេនិយាយអីហ่าជឿគេណាបងអសោបានពិចារណាអានឹងគឺសទ្ធាចរិតមនុស្សឆាប់ជឿគេដោយពាក្យខ្មែរថាមនុស្សតិចតិចសមនុស្សតិចសយកតែតិចសគឺងាយនឹងជឿគេណាគេលួងលោមអីតិចលួងលោមអីតិចតបាត់มันในทำไมจะในเสียอุตหะอ่าเรื่องเรื่องสัทธิ์นั่งมันในเสียสัทธิ์นั่งคือสัทธิ์จะรับน้องไกลนี่คืออัลออดไอ้อัลเงี้ยนั่งเชื่อเกี่ยชักเชื่อเกี่ยนะพอสัทธิ์ได้เรื่องเย่นั่งมันในทางการเชื่อทลาสัทธิ์นั่งไปเชื่อทลาโยลเชื่อทลาเชื่อกระนองคนปรารถนาตรายหาทัศสัทธิ์กระนองในจังបសទ្ធិក្នុងកន្លែងនេះគឺបានន័យថាងាយនឹងជឿគេឆាប់ជឿគេសទ្ធិចរិតសទ្ធិចរិតដល់ទី5ទី5អីគេបងទី5ពុទ្ធិចរិតមនុស្សក្រាស់ទៅដោយពុទ្ធិចង់និយាយថាចង់ចេះចង់ដឹងចង់យល់នឹងថាពុទ្ធិចរិតហ៎អេអារឿងគេណាស់បានទេគេប្រកែកទាញទៅរហូតខំមកយល់ទេខំមកយល់អត់ត្រេងយល់ទេយល់យល់យល់ច្បាស់តែយល់យល់មានអ្នកទេមកបងបរិញ្ញអត់ដឹងទេចង់ចេះចង់ដឹងចង់យកហៅថាពុទ្ធិចរិតវិតកចរិតបងគឺមនុស្សនឹងចូលចិត្តសមើសម័យចូលចិត្តមនោសញ្ចេតចឹងហៅសង់ទីម៉ងណាចូលចិត្តជាចិត្តអង្គុយអីចេះតែគិតទៅរឿងរ៉ាវអីគ្រប់បែបយ៉ាងប៉ុន្តែគិតចោលអញ្ចឹងណាហ្នឹងគេហៅថាវិតកចរិតអង្គុយសម័យអង្គុយសម័យមនុស្សអង្គុយសម័យអរេមិនឈួតអីណាដូចចោលចាក់ស្មុកអីអញ្ចឹងអាហ្នឹងគេហៅថាវិតកចរិតឡូវបងអស់នេះយកចរិតមួយណាអើនេះចំណិចចរិតល្អពុទ្ធិចរិតនេះល្អណារាគៈចរិតទោសៈចរិតមោហៈចរិតសទ្ធាចរិតតកៈចរិតក៏ល្អដែរពុទ្ធិចរិតចង់ចេះចង់ដឹងចរិតល្អប៉ុន្តែមិនមែនថាចរិតទាំងអស់នេះយើងមិនអាចកែប្រែបានទេណាអញ្ចឹងបានយើងនិយាយពី character building ហ្នឹងគឺកសាងអត្តចរិតឲ្យល្អបើយើងដឹងថាមិនល្អហើយយើងកែមកល្អមកមនុស្សបើដឹងថាខ្លួនល្ងងជាមនុស្សអីអូនអស់នេះសំណាងមនុស្សបើយើងដឹងថាល្ងងជាមនុស្សអីជាបណ្ឌិតល្ងងណាបើដឹងថាល្ងងជាមនុស្សឆ្លាតប៉ុន្តែបើខ្លួនល្ងងហើយហើយគិតថាខ្លួនឯងចេះជាមនុស្សជាមនុស្សល្ងងហ្នឹងឯងអត់ស្គាល់ខ្លួនឯងគេថាអត់ស្គាល់ខ្លួនឯងហ៎មានសំណួរអីទេបងអត់មានសំណួរអីទេមានអី clarify ហ៎បងក្រោយបារមីបារមីហ៎បារមីបារមីអត់ក្រោយមករៀនទេចាប់គ្រូបាក់ចិត្តកុំបាក់ចិត្តពេកមនុស្សហ៎រៀនទទួលស្គាល់ការប៉ិតបានសុខបានសេចក្តីសុខរឿងរ៉ាវទាំងអស់វាអត់អាចដូចចិត្តទេទទួលស្គាល់ការពិតបានសុខចិត្តបានសុខចិត្តមានសំណួរអីអត់បងអស់នេះអត់ទេតើអានតិចឲ្យចេញអស់នេះរាគៈចរិតទោសៈចរិតមោហៈចរិតសទ្ធាចរិត
ពុទ្ធិចរិតពុទ្ធិចរិតវិតកចរិតវិតកចរិតរេកចរិតបានន័យថាម៉េចមនុស្សក្រាស់ដោយរេកដោយទោសាចរិតមនុស្សក្រាស់ដោយទោសាមោហចរិតមោហចរិតសទ្ធាចរិតថាជឿគេពុទ្ធិចរិតចង់ចេះចង់ដឹងវិតកចរិតមនុស្សក្រាស់ដោយការសម្មើសម័យត្រេះរេះសញ្ជឹងដោយចៅចាក់ស្មុកគេហៅថាវិតកចរិតអ្នកខ្លះរត់ហ្នឹងសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីសេចក្តីຕົកឥឡូវທາງអស់នេះវាដូចគ្នាទេបាក់បាក់អស់បាក់មែនបាក់សត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីຕົកសូមអរជាសត្វបាត់សេចក្តីຕົកទៅដែលដល់ហើយនៅភ័យសូមអរជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសោកសូមអរជាសត្វបាត់សេចក្តីសោកទៅមាន3ហ្នឹងសត្វសត្វទាំងឡាយដែលដល់ហើយនៅសេចក្តីຕົកទុកសោកភ័យអូខេតោះសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីហុំឲ្យជាសត្វបាត់សេចក្តីຕົកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកឲ្យជាសត្វបាត់សេចក្តីសោកទៅអងអានេះយើងផ្សាយមេត្តាអរគុណជួបគ្នាសប្តាហ៍ក្រោយ